ឡើងមកវាយពួកគាត់វាយបើអត់វាយអានោះបាក់ពេញទឹក3ទឹក
អបាយលោកអ្នកណាមិនមានទេគាត់ជុំលើកបាទសូមអរគុណកេរ្តិ៍ណាក៏បង្គុំរហូត